ក្រមជនរងគ្រោះបរទេសដែលធ្លាប់ត្រូវបានកេបោកបញ្ឆោតមកប្រទេសកម្ពុជាបានរៀបរាប់ពីប្រតិបត្តិការឆបោកនៅអំពើព្រៃផ្សៃដែលក្រមអុករដ្ឋជនបានធ្វើមុខលឺពួកគាត់ជនរងគ្រោះទាំងនោះឲ្យដឹងថាក្រមអុករដ្ឋជនបានបង្ខាំងពួកគាត់ទុកនៅក្នុងខេត្តប្រសេហនុដើម្បីធ្វើសកម្មភាពបោកប្រាស់អ្នកដតីទៀតតាមប្រព័ន្ធអ៊ីនធឺណិតបាទសំលោកនៅនាងទស្សនាបទយោការអំពីរឿងនេះរបស់លោកនៅវណ្ណរិនដោយតទៅ ខេតព្រះសីហនុធ្លាប់ជាកន្លែងស្ रो ស្ស្អាតស្ងប់ស្ងាត់សម្រាប់ភ្នียวទេសាចរមកកម្សាន្តបានប្រែក្លាយជាតំបន់វិនិយោគដ៏សំខាន់សម្រាប់អ្នកវិនិយោគជំនឿចិត្តចិនបច្ចុប្បន្នខេតជាប់មាត់សមុទ្ររបស់កម្ពុជាមួយនេះត្រូវបានពិភពលោកស្គាល់ថាជាតំបន់បនលបែងនិងជាຈង្រុកនៃប័តអូក្រឹតនានាប្រព្រឹត្តដោយជនជាតិចិនមួយចំនួនដែលឆក់ឱកាសគេងយកផលប្រយោជន៍ពីភ ীপ ទុនខោយក្នុងការអនុវត្តច្បាប់នៅកម្ពុជា ល <lid> បែងនឹងការ <laban> ឆោបបោកអនឡាញគឺជាមុខរបរដ៏ធំមួយរបស់ពពុអុគ្រតិជនទាំងនោះពេលដែលខ្ញុំមកដល់ទីនេះទើបដឹងថាវាយុទ្ធពេលទៅហើយដើម្បីរត់គេចក៏សិមមួយថ្ងៃដែរទៅហើយយុទ្ធពេលទៅហើយដើម្បីរត់គេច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 ទៅ ជនរងគ្រោះជាច្រើនមកពីប្រទេសចិនហុងកុងវៀតណាមថៃនិងប្រទេសដទៃទៀតត្រូវបានក្រមឧបកฤតជនលួងលោមអូសទាញយកមកបំរើផលប្រយោជន៍របស់ខ្លួនដែលមន្ត្រីអង្គការសហប្រជាជាតិហៅថាជាការរុះនៅក្នុងឋានរវូជនរងគ្រោះត្រូវបានឧបកฤតជនដកហូតលុយនិងលិខិតឆ្លងដែនដែលធ្វើឲ្យពួកគាត់ពិបាករកិច្ចខ្លួន លោកលូគឺជាឈ្មោះដាក់ក្រុមបណ្ដាញសាព័ត៌មានដាក់ឲ្យដើម្បីការពៀវសวัสดิភាពពេលផ្ដល់ប័ណ្ណសម្ភារដល់អ្នកសាព័ត៌មានដូចជនរងគ្រោះដតេយទៀតលោកលូត្រូវបានគេឆោបោកមកធ្វើការសំណងនៅក្នុងខេត្តព្រះសីហនុដោយគេសັນយាថាឲ្យប្រាក់ខែច្រើនក៏ប៉ុន្តែលោកនិងមនុស្សជាច្រើនរយអ្នកផ្សេងទៀតត្រូវបានក្រុមអ ுக ្រឹតជនឃុំខាំងក្នុងអាគារមួយដើម្បីធ្វើប្រតិបត្តិការឆោបោកជនរងគ្រោះផ្សេងទៀត ស្ណាមជាប់នៅតែអត់ទាន់បាត់ទេខ្ញុំខំរត់រឹក៤ដងដែរ២បីថ្ងៃគេវាធ្វើបាបខ្ញុំម្ដងប៉ុន្តែខ្ញុំនឹងព្យាយាមរត់រឹកទៀតប្រសិនបាខ្ញុំអាចនឹងមានជីវិតពីការវាយដំនេះពួកអូក្រិដ្ឋជនបញ្ខំឲ្យកូនលូនិងជនរងគ្រោះដទៃទៀតលួងលោមឆោបបោកជនគោលដៅផ្សេងទៀតដើម្បីវិនិយោគនៅក្នុងវិស័យលុយឌីជីថល ដែលគេស្គាល់ថាជាគ្រីបតូក្រេនស៊ីដោយឲ្យពួកគាត់បង្កើតកណន័យคล้ายๆនៅក្នុងបណ្ដាញសង្គមនានាដូចជា TikTok, Instagram និង WhatsApp ជាដើមពួកគេព្យាយាមចោទទៅចិត្តជនរងគ្រោះតាមរយៈការហៅទូរស័ព្ទនិងការប្រើប្រាស់បណ្ដាញសង្គមនិងកម្មវិធីផ្សេងផ្សេងក្រោមរូបភាពនៃការវិនិយោគក្នុងវិស័យគ្រីបតូក្រេនស៊ីដោយដាក់គោលដៅទៅលើអ្នកដែលមានចំនួនមតិជុំនិងចំនួនខ្ពស់ អាននេះគឺជាអ្នកឆោបបោកអាជីពដវ័យខ្មែងមួយរូបមកពីទីក្រុងហុងកុងគេដាក់គោលដៅឲ្យនាងបោកប្រាស់អ្នកចង់បានស្នេហានាងបានបោកប្រាស់វិស្វករជំនឿចិត្តចិនដែលមានរូបរៀងស្អាតបាតមួយរូបតាមកម្មវិធីណាត់ជួប Bumble បរោះនោះហៅទូរស័ព្ទមកនាងជារៀងរាល់ថ្ងៃប៉ុន្តែពួកគេមិនដែលបានជួបមុខគ្នានោះទេក្រោយមកនាងបានបញ្ឆោតឲ្យបរោះនោះដាក់ទុនវិនិយោគក្នុងវិស័យ cryptocurrency คล้ายๆមួយ ដែលបង្កើតដោយក្រមអ ுக ្រិតតិជនខ្ញុំគិតថាជំងឺរាតត្បាត Covid-19 បានធ្វើឲ្យមនុស្សមានអារម្មណ៍កាន់តាយអាចកောက်ហើយពេលនោះមានមនុស្សម្នាក់និយាយដាក់ទៅជាអ្នកនិយាយរងរត់ថ្ងៃទោះមិនឃើញមុខក៏ដោយពេលខ្លះខ្ញុំនិយាយលេងនឹងគាត់ថាគាត់ទទួលបានសេវាមួយដែលគាត់មិនបានដឹងថាគាត់នឹងចម្លាយប្រាក់អស់ច្រើនប៉ុណ្ណា លោកស្រីជូប៊ុនអេងអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សបានប្រាប់វិទ្យុអេស៊ីសរ៉េថាបទល្មើសឆោបោកមនុស្សមកធ្វើការជាអ្នកឆោបោកបន្តតាមអនឡាញនៅតែបន្តកើតមាននៅក្នុងខេត្តប្រសិយហនុហើយវាបានคลายជាបញ្ហារបស់ពិភពលោកទាំងមូលទោះជាអាញាធរកម្ពុជាកំពុងព្យាយាមបង្ក្រាបបទល្មើសទាំងនេះនៅក្នុងស្រុកក៏ដោយតែភាគច្រើននៅជន់ល្មើស ប្រើប្រាស់ប្រព័ន្ធអនឡាញនិងឆោបបោកជនជាតិផ្សេងផ្សេងនៅក្រៅប្រទេសកម្ពុជា។លោកស្រីបន្តថាប្រទេសនានាដែលមានជនជាតិខ្លួនជាជនរងគ្រោះគួរជួយសហការបង្រ្កាបប័ត្រល្មើសទាំងនេះជាមួយកម្ពុជា។កម្ពុជាតែម្នាក់ឯងតប់ទល់មិនឈ្នះទេព្រោះវាពាក់ព័ន្ធទៅនឹងកាហើយការប្រព័ន្ធទំនាក់ទំនងរបស់ជនបរទេសនៅឯប្រទេសគាត់នោះ។ ឬមួយក៏នៅឯនៃសម្ដីបានន័យថាមានប្រទេសជាច្រើនទៀតដែលពួកជននិមឹះនឹងលាក់ខ្លួនណាហើយគេតាក់ទងគ្នាតាមតែប្រព័ន្ធអនឡាញទេអញ្ចឹងយើងគិតថាវាជារឿងដែលអានឹងចង់និយាយថាពិភពលោកហ្នឹងគំថាតែតំបន់ទីត្រូវតែភ្ញាក់ផ្អើលហើយវិសាកាគ្នាធ្វើបើអញ្ចឹងទេគំទម្លាក់ត្រីតែកម្ពុជាវាប្រុសយើងកំពុងធ្វើប្រតិបត្តិការទៅក្នុងខ្លួនឯងហ្នឹងតែសំខាន់គឺប្រទេសទាំងឡាយហ្នឹងគឺត្រូវតែរួមសហការហើយមើលទៅតាមប្រទេសរៀងៗខ្លួនផង កម <preachers> ្ពុជាបានធ្វើការបង្ក្រាបផ្ទួនផ្ទួនទៅលើក្រមឧក្រិដ្ឋកម្មទាំងនេះកាលពីប្រមាណខែកន្លងទៅក្រ ாய் ប្រតិកម្មរបស់លោកសខេងនិងនាយករដ្ឋមន្ត្រីហ៊ុនសែនដោយកម្ពុជាធ្លាក់នៅក្នុងបញ្ជីប្រទេសអាក្រក់បំផុតនិងកុលដៅនៃការប្រព្រឹត្តអំពើឧក្រិដ្ឋកម្មមកខៀងនិងជួញដូរមនុស្សការបង្ក្រាបនេះធ្វើឲ្យមានការបារម្ភថាក្រមឧក្រិដ្ឋជនទាំងនោះអាចរត់គេចទៅបង្កើតនៅប្រទេសផ្សេងទៀតក្នុងតំបន់អាស៊ានលោកចេរ៉ាមីដាក្លាស់ ដំណាងការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកគ្រឿងញៀននិងអ ுக ្រិតកម្មប្រចាំតំបន់អាស៊ីអាគ្នេយ៍យល់ថាប្រទេសក្នុងតំបន់រួមទាំងកម្ពុជាថៃភូមានិងហ្វីលីពីនជាពិសេសប្រទេសអាស៊ានគួររួមដៃគ្នាដើម្បីបង្កើតយន្តការមួយដើម្បីកម្ចាត់បណ្ដាញអ ுக ្រិតកម្មទាំងនេះឲ្យចេញពីតំបន់ We're going to need Cambodia to take action with Thailand, Laos, Myanmar, យើងត្រូវការកម្ពុជាដើម្បីចាត់វិធានការរួមគ្នាជាមួយនឹងប្រទេសថៃឡាវភូមានិងហ្វីលីពីនជាដើម។ជាតូទូតប្រទេសនៅក្នុងតំបន់អាស៊ានត្រូវយល់ដូចគ្នាថាការពិតតំបន់នេះមានលក្ខណៈងាយស្រួលដែលក្រុមអូក្រិដ្ឋជនកំពុងស្វែងរកតំបន់ខ្លះវាឆ្ងាយដាច់ស្រយាលដែលផ្ដល់អំណោយផលដល់ពួកគេមែនទែនដូច្នេះហើយគួរដាក់បញ្ហាទាំងអស់នេះនៅលើតុក ដើម្បីជជែកគ្នាថាតើសកម្មភាពខុសច្បាប់ប្រភេទណាដែលកំពុងកើតមានឡើងនៅទីនេះតើយើងអាចដោះស្រាយឧបក្រឹតកម្មយ៉ាងនេះដោយរបៀបណាតាមរយៈយុទ្ធសាស្ត្រនិងបទពិសោធន៍បើមិនអញ្ចឹងទេយើងនឹងធ្វើឲ្យពលកសិកររត់ទៅរត់មកជុំវិញក្នុងតំបន់ពីមួយកន្លែងទៅមួយកន្លែងទៀត របាយការណ៍ស្ដីពីការជួញដូរមនុស្សឆ្នាំ2022របស់ក្រសួងការបរទេសអាមេរិកបង្ហាញថាកម្ពុជាធ្លាក់ចូលក្នុងលំដាប់ថ្នាក់ទី3មានន័យថាអាក្រក់បំផុតនិងពំដែធ្លាប់មានចាប់តាំងពីឆ្នាំ2015ជាប្រទេសគោលដៅនៃអ ுக ្រឹតកម្មបង្ខាំងនឹងជួញដូរមនុស្សជនរងគ្រោះជាច្រើនរយនាក់មកពីប្រទេសផ្សេងៗក្នុងដំណបွန်រួមទាំងចិនវៀតណាមថៃម៉ាឡេស៊ីប៉ាគីស្ថានឥណ្ឌា មីយ៉ាន់ម៉ាហ្វីលីពីននិងជនជាតិកូរ៉េខាងត្បូងជាដើមត្រូវបានអូក្រិដ្ឋជនចាប់បង្ខាំងចម្រិតទាប្រៈឬឲ្យប្រព្រឹត្តអំពើឆោតបោកតាមប្រព័ន្ធអ៊ីនធឺណិតខ្ញុំបាទនៅវណ្ណរិនវិទ្យុអេស៊ីសរៃពីរដ្ឋធានីវ៉ាស៊ីនតោន